បាទសូមជម្រាបសួរដល់បងប្អូនប្រុសស្រីយើងទាំងអស់គ្នាផងដែរថ្ងៃនេះគឺខ្ញុំមាន morning មួយគ្រឿងបងប្អូន morning ឡាន morning ហើយមុននឹងចូលមកដល់ព័ត៌មានអំពីឡាន morning នេះខ្ញុំបានសូមសនំពរដល់បងប្អូនប្រុសស្រីហើយមេត្តាជួយសៀភេករបស់ខ្ញុំមួយមកហើយបងប្អូនដែលមើលឃើញនៅក្នុង YouTube បងប្អូនអាចជួយ subscribe នៅ channel របស់ខ្ញុំម្នាក់មួយម្នាក់មួយមកហើយនឹងជួយ like នៅបាទហើយនឹងជួយចុចសញ្ញាកណ្ដាំងបាទហើយបងប្អូនមើលឃើញក្នុង page បងប្អូនអាចជួយនេះណាបងប្អូនជួយ like page ហើយនឹង share ម្នាក់មួយមក follow ក៏បាន like ក៏បានដែរណាដើម្បីទទួលបាននៅព័ត៌មានថ្មីដែលតាក់ទងជាមួយនឹងឡានហើយពាក់ព័ន្ធជាមួយនឹងឡាននេះបងប្អូនបាទឡាននេះ Morning 05 Full Option បាទមកជម្រាបជូនហើយឡាននេះគឺជាប្រភេទឡានពណ៌សណាបងប្អូនណាដែលប្រភេទឡានស្អាតតលមែនតែនបាទឡានស្អាតខ្លាំងបងប្អូន Morning 05 Full Option បាទ Morning 05 Full Option ពណ៌សស៊ីនមួយជុំមកបងប្អូនបាទស៊ីនមួយជុំសូម្បីតែឆ្នាំយកអត់និយាយកាងណាបងប្អូនណាហើយឈ្មោះម្ចាស់ដើមទៀតបងប្អូនណាឈ្មោះម្ចាស់ដើមគឺស្អាតខ្លាំងហើយអ្នកប្រើហ្នឹងគឺគ្រូបង្រៀនទៀតបាទគ្រូបង្រៀននៅសាកលវិទ្យាល័យយើងបាត់ដំបងសាកលវិទ្យាល័យនៅក្នុងទីរួមខេត្តបាត់ដំបងយើងហ្នឹងបាទអញ្ចឹងបើសិនជាបងប្អូនចង់បានប្រភេទឡានស្អាតបាទស្អាតបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមហ្នឹងមកណាទំនាក់ទំនងជាមួយនឹងលេខទូរស័ព្ទពីខាងក្រោមគឺជាលេខទូរស័ព្ទផុសម្ចាស់ឡានផ្ទាល់តែម្ដងបាទពួកគាត់លក់បងប្អូនណាគាត់លក់បញ្ញាប់លុយយកទៅប្រើប្រាស់អីផ្សេងខ្ញុំអត់ដឹងទេក៏ប៉ុន្តែថ្ងៃនេះគឺឡានរបស់គាត់នេះគឺស្អាតមែនទែនតែម្ដងបងប្អូនស៊ីនអសសស៊ីនចាស់មកមិនមែនសដូរពណ៌មិនមែនសអីទេហើយហ្វូលពេញបាទបាទហើយឡាននេះគឺម៉ាស៊ីនប្រអប់លេខគឺគាត់ធានាឲ្យបងប្អូនរយៈពេល1ខែបាទម៉ាស៊ីនប្រអប់លេខអត់មានបញ្ហាអីទេណាបើបងសិនជាបងប្អូនចង់បានបងប្អូនទំនាក់ទំនងមកម៉ាស៊ីនប្រអប់លេខសាច់ដែកមកក្រោយបងប្អូនឲ្យជារៀងឆ្វេងស្ដាំអត់បុកអត់ប៉ះទេណាសាច់ដែកមកក្រោយអត់បុកអត់ប៉ះជារៀងឆ្វេងស្ដាំមកក្រោយបាទហើយអត់មានពុកទេមុននេះភាគច្រើនគឺតាមមើលឃើញភាគច្រើនគឺមានពុកប៉ុន្តែសម្រាប់ឡាន morning មួយនេះគឺយើងអត់មានពុកឲ្យមិនតិចទេបាទអត់មានពុកទេហើយបើដូចជាបងប្អូនឃើញស្រាប់ហើយឡានគឺរៀបហើយមកស្អាតហ្មងទាំងក្នុងទាំងក្រៅហើយអត់មានកលាញអត់មានអីទេគឺមកភ្លឹងហ្មងបងប្អូនណាបាទមកភ្លឹងបាទអញ្ចឹងបើសិនជាបងប្អូនចង់បានប្រភេទឡានពណ៌ស morning បាទគេហៅថា SLE បាទ S មើលម្ដងទៀតសិនបងប្អូនណាបាទSLX បាទបាទ SLX ហ្នឹងគឺនេះបងប្អូនប្រភេទ SLX គឺជាប្រភេទដែលឡានកំដៅគាត់មានតែម្ដងណាបាទហើយដូចសាថ្ងៃនេះគឺយើងមកពលានគឺមកមើលគេប៉ុណ្ណឹងម៉ូតូអញ្ចឹងហើយក្មេងវារៀងច្រើនបន្តិចបងប្អូនសូមអធិស្ឋានផងដែរណាបាទអញ្ចឹងឡានគឺជាប្រភេទឡានស្អាតបងប្អូនពលីឲ្យបងប្អូន 100% តែម្ដងគឺឡានអត់បុកអត់ប៉ះបាទអត់ពុកអត់បុកអត់ប៉ះអត់ពុកអត់កាត់តអត់បដូរពណ៌គឺជាពណ៌សស៊ីនតែម្ដងបាទមកពីក្រុមហ៊ុនកូរ៉េតែម្ដងបាទហើយផ្លាកលេខនៅបងប្អូនផ្លាកលេខគឺឈ្មោះម្ចាស់ដើមហ្មងណាឈ្មោះម្ចាស់ដើមប៉ាច់គុតកៅគុតបាទឈ្មោះបងប្អូនមកទិញនឹងមកទិញពីឈ្មោះម្ចាស់ដើមផ្ទាល់ហ្មងអត់មានឈ្មោះណាគេមួយទៀតទេបាទបងខ្ញុំ highlight ជូនបងប្អូនមើលគឺស្អាតមែនទែនហ្មងបងប្អូនអត់មានកន្លែងទាស់ទេបាទស្អាតគឺស្អាតរកកន្លែងទាស់គ្មានម៉ាស៊ីនប្រអប់លេខម៉ាស៊ីនបើសិនជាបិឆេះវិញបងប្អូនរកតែកន្លែងដែលថាទាស់គឺគ្មានមានទេតែបើសិនជាយើងពេលយើងបិឆេះទៅណាបាទនៅខាងក្នុងឡានគឺយើងអត់ដឹងថាឡានឆេះទេណាបងប្អូន
ូនណាបាទហើយបើមិនសិនតិចវិញតិចស្រេបមកនៅក្នុងឡានគឺអត់ដឹងថាឡានឆេះទេពេលយើងរត់ពេលយើងអីបើណារត់ស្រួលខ្លាំងណាបងប្អូនណាតម្លៃណាបាទអញ្ចឹងបើសិនជាបងប្អូនត្រូវការបងប្អូនចង់បានប្រភេទឡានហ្នឹងណាប្រភេទឡានហ្នឹងគឺបងប្អូនអាចមកទំនាក់ទំនងជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមបាទដូចខ្ញុំកំពុងចុះកំពុងឡើងមកជុំហើយបងប្អូនគឺអត់នេះទេគឺអត់មានកន្លែងណាមួយអន់ចិត្តទេបាទកញ្ចក់វិញបងប្អូនណាកញ្ចក់ស៊ីនមកជុំណានេះខ្ញុំថតឲ្យបងប្អូនមើលមួយកញ្ចក់វាស៊ីនមកជុំហ្មងណាកញ្ចក់ស៊ីនមកជុំបាទនេះកញ្ចក់នេះក៏កញ្ចក់ស៊ីនណាបាទកញ្ចក់នេះក៏កញ្ចក់ស៊ីនទៀតបាទកញ្ចក់ស៊ីនកញ្ចក់ស៊ីនហើយពណ៌សហ្នឹងពណ៌សស៊ីនទៀតណាបងប្អូនណាហើយមើលដាក់កបាំងដាក់អីហើយទៀតណានេះបងប្អូនឃើញហ្នឹងកញ្ចក់មួយនេះកញ្ចក់ស៊ីនទៀតណាបាទហើយបងប្អូនមើលនេះបាទស្អាតមែនតែនហ្មងណាបងប្អូនណាបាទហើយនេះបងប្អូនមើលឯកសារផងវាឯកសារផងវាគឺយើងនេះឈៀកមានរហូតដល់2021ណាអានេះគោលបញ្ញត្តិផងវាឈៀកមាន2021គោលបញ្ញត្តិរបស់វានេះពន្ធឆ្នាំបាទពន្ធឆ្នាំបាន 80,000 ទេបងប្អូនយុវតីណាបាទតែគាត់ទិញយកទៅជីកយកទៅរៀនយកទៅអីស៊ីសាំងតិចទៅបងប្អូនមួយអាទិត្យ20លីត្រមិនអស់ផងបាទនេះកញ្ចក់ស៊ីនហូវាទៀតកញ្ចក់มันធ្លាប់បានដូរมันធ្លាប់បានអីទេបងប្អូនមើលភ្លើងឲ្យភ្លឺឆ្វាចហ្មងណាបាទភ្លឺឆ្វាចបងប្អូនជាពិសេសអ្នកនៅខាងខាតបាត់ដំបងអ្នកខាតបាត់ដំបងគឺយកមកទិញពិតជាមិនខុសអំឡងឡើយបើបងប្អូនមើលថាខុសអន់ចិត្តអីមិនបាច់ថ្លៃទេបងប្អូនកង់ថ្មីនៅសល់ 80% ណាបងប្អូនណាកង់ថ្មីនៅសល់ 80% បាទអញ្ចឹងបងប្អូនមើលឃើញស្អាតខ្លាំងណាស់បងប្អូនណា Morning 05 Full Option បាទ Morning 05 Full Option ហើយមើលជាគៀងហ្នឹងក៏ភ្លឺច្បាស់ហ្មងបងប្អូនណាជាគៀងភ្លឺច្បាស់ចេះហ្មងបាទពណ៌សស្អាតណាស់បងប្អូនណាបាទអញ្ចឹងចង់បានខលមកបងប្អូនណាចង់បានខលមកតោះឥឡូវគឺយើងមើលខាងក្រៅឃើញទស្សនវិជ្ជាប៉ុណ្ណឹងហើយឥឡូវនេះគឺយើងមកមើលនៅទស្សនវិជ្ជាពីខាងក្នុងម្ដងណានេះទស្សនវិជ្ជាពីខាងក្នុងលឿងបងប្អូនណាខាងក្នុងលឿងណាបងប្អូនឃើញទេអត់មានកន្លែងជាប់កន្លែងណាមួយកោតកលិតកលាញ់ឬមួយក៏ស្នាមកោតស្នាមអីទេណានេះម្ចាស់គាត់ណាបងប្អូនម្ចាស់គាត់ដាក់ VCD បាទ VCD សម្រាប់ play video ហ្នឹងបាទឃើញទេបាទដាក់អាហ្នឹងបើសិនយើងទិញនៅក្រាស់ឬក៏ទិញនៅក្រដាស់ពុនក្រដាស់អីគឺយើងអត់ទាន់មានអាហ្នឹងទេណាបាទគឺគាត់ដាក់អាហ្នឹងហើយស្រេចហើយបងប្អូនមើលខាងក្នុងនេះវិញគឺស្អាតទេអត់មានកន្លែងកលិតកលាញអត់មានកន្លែងអីទេគឺស្អាតភ្លឹងតែម្ដងបាទនិយាយរួមមកបើសិនជាបងប្អូនយកស្រោបនៅតម្លៃដែលដាក់នៅកន្លែងឆៃឆលហ្នឹងហើយបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមអាហ្នឹងបើសិនជាបងប្អូនយល់ព្រមនៅតម្លៃហ្នឹងហើយណាបាទយល់ព្រមនៅតម្លៃឬក៏តម្លៃអាចចរចាហើយពាក់ព័ន្ធជាមួយនឹងឡានណាពាក់ព័ន្ធជាមួយនឹងឡានគឺអត់នេះទេណាបងប្អូនណាពាក់ព័ន្ធជាមួយនឹងឡានគឺអត់មានកន្លែងទាស់ទេឡាននេះមានលក្ខណៈពិសេសខុសពីឡាន Morning ធម្មតាណាដោយសារតែឡាននេះបងប្អូនណាឡាននេះគឺតាមធម្មតា Morning ធម្មតាណាបងប្អូនសួរគេមើល Morning ធម្មតាគឺមានពងតែមួយទេណាប៉ុន្តែសម្រាប់ Morning មួយនេះបាទសម្រាប់ Morning SLX នេះគឺមានពងរហូតដល់2នៅកន្លែងណាពងនៅកន្លែងនេះមួយបាទពងនៅកន្លែងនេះមួយហើយពងនៅកន្លែងនេះមួយទៀតណាបងប្អូនសាកសវេមើលថាអីតែចុះមិនបានរៀបតម្លៃបែបអញ្ចឹងប៉ុន្តែបងប្អូនគិតមើលអានេះវាខុសពីគេមានពង2ហើយមាន ABS ទៀតណាហើយសាច់ដែកអត់បុកអត់ប៉ះអត់ពុកបាទថ្នាំគឺណូស៊ីនបាទណូស៊ីនច្រើនមែនតែន
បងប្អូនមើលកងតោឲ្យវាវ៉ាន់កន្លែងនេះវ៉ាន់អត់មានកន្លែងណាកលាត់កលាញអត់មានកន្លែងណាកោតអត់មានកន្លែងណាអីទេស្អាតដាស់កូនស្រីជីះពិតជាសមបាទកូនស្រីជីះទៅរៀនទៅអីអីមួយជីះបងប្អូនណាមួយឆ្នាំមិនទាន់ធ្វើម្ដងហ្នឹងសាច់ដែកអីទឹកថ្នាំអីម៉ាស៊ីនអីប្រហាប់ណែនក្ដំមកបងប្អូនណាបាទបងប្អូនមើលកលុកកលៀតគៀនកោះនៅកលោះកលៀនគៀននេះវ៉ាន់អត់មានកន្លែងស្នាមកោតស្នាមអីទេបាទស្អាតតលមែនតែនតែម្ដងបងប្អូនបាទអ្វីដែលសំខាន់ជាងគេគឺតម្លៃណាបងប្អូនណាពាក់ព័ន្ធជាមួយនឹងឡានគឺខ្ញុំបានថតឲ្យបងប្អូនមើលហ្នឹងគឺពិតជាស្អាតរកកន្លែងទោះគ្មានណាបាទបងប្អូនគាត់មើលបាទកលុកកលៀតគៀនកោះនៅកលោះកលៀនគៀននេះគឺអត់មានអីទេបាទអត់មានពុកអត់មានច្រេះអត់មានអីទេឥឡូវនៅទស្សនវិជ្ជាពីខាងក្នុងកាប់លោអីស្អីស្អីមិនសិនតិចមិននិយាយទេបងតិចស្រេបហ្មងណាបងប្អូនណាមិនសិនតិចតិចស្រេបហ្មងបាទនេះបងប្អូនឃើញទេនេះឃើញទេបាទហើយមើលខាងក្នុងវាគឺស្អាតណាស់បងប្អូនអើយគឺស្អាតមែនតែនហ្មងបាទអាលោកអាលើមបាទអាលើបបាទអញ្ចឹងបើសិនជាបងប្អូនសុភាពនារីយើងណាបាទបងប្អូនចង់ចំណាយលុយតិចបាទសម្រាប់ចំណាយទៅលើយានជំនិះបាទបងប្អូនអាចកលេចមើលទៅលើមូនីងមួយនេះបាទពិតជាមិនខុសបំណងទេព្រោះថាមូនីងឡានមួយគ្រឿងនេះពិតជាស្អាតបាទសាច់ដែកអត់បុកអត់ប៉ះអត់កលាប់អត់កាត់តទេអត់បដូរពណ៌ទេឡានគឺចេញមកពីក្រុមហ៊ុនរោងចក្រផ្ទាល់តែម្ដងណាបាទឥឡូវទស្សនវិជ្ជាវាណាទស្សនវិជ្ជាវាបងប្អូនបានមើលឃើញជុំវិញគ្រប់កលុកកលៀតគ្រប់អីដែលខ្ញុំបានថតឲ្យបងប្អូនបានមើលឃើញអញ្ចឹងបាទបងប្អូនឃើញនេះគឺស្អាតទេបងប្អូនណាបាទឥឡូវបងប្អូនបើមើលកលុកកលៀតគៀនទ្វាគៀនអីនេះវិញណាមើលហ្នឹងបងប្អូននេះគឺជាវាស៊ីនផោះផោះឡានហ្នឹងតែម្ដងគឺស្អាតណាស់បងប្អូនណាបាទអញ្ចឹងចង់បានណាបងប្អូនចង់បានបងប្អូនខលមកឥឡូវហ្នឹងមកណាខលមកឥឡូវហ្នឹងមកដើម្បីពិភាក្សាគ្នាជាមួយនឹងម្ចាស់ឡានបាទម្ចាស់ឡានហើយទាំងនៅក្នុងเพจទាំងនៅក្នុង YouTube ណាបងប្អូនអាចទំនាក់ទំនងមកអាចបញ្ជាក់ជាមួយនឹងខ្ញុំខ្លះខ្លះក៏បានឬក៏ voice របស់ខ្ញុំក៏បានដែរបាទប៉ុន្តែខ្ញុំបានត្រួតពិនិត្យមើលនៅឡានហ្នឹងហើយដូចជាបងប្អូនស្គាល់ខ្ញុំច្បាស់ហើយថាឡានប្រភេទណាគឺខ្ញុំប្រាប់ជម្រាបជូនបងប្អូនប្រភេទហ្នឹងបាទដោយសារតែខ្ញុំមិនសូវជាមានលុយមានកាក់អីទិញអីប្រើប្រាស់ហ្នឹងគេទេបាទបានមកជួយផ្សព្វផ្សាយដើម្បីឲ្យបងប្អូនយើងហ្នឹងណាបងប្អូនយើងដែលគាត់មានលុយមានកាក់ហ្នឹងយកទៅជិះយកទៅអីមានគុណភាពល្អបាទហើយខ្ញុំនឹងផ្សាយឃើញយ៉ាងម៉េចគឺខ្ញុំផ្សាយប្រាប់បងប្អូនអញ្ចឹងបាទអត់មានកុហកអត់មានអីបងប្អូនទេបាទឃើញយ៉ាងម៉េចគឺផ្សាយប្រាប់បងប្អូនអញ្ចឹងល្អប្រាប់ថាល្អមិនល្អប្រាប់ថាមិនល្អបាទអានេះគឺខ្ញុំបានសាកម៉ាស៊ីនហើយខ្ញុំសាករហូតដល់40គីឡូបាទខ្ញុំរត់យូរមែនទែនគាត់ឲ្យខ្ញុំជីកខ្ចីជីកទៅឆ្ងាយប្រហែលជា40គីឡូជាងបាទគាត់ឲ្យខ្ញុំខ្ចីជីកណាដើម្បីឲ្យខ្ញុំធ្វើតេស្តម៉ាស៊ីនតេស្តប្រអប់លេខហ្នឹងណាតេស្តម៉ាស៊ីនតេស្តប្រអប់លេខហ្នឹងវាមានស្ថានភាពយ៉ាងម៉េចដើម្បីបញ្ជូនព័ត៌មានមួយហ្នឹងទៅដល់បងប្អូនប្រុសស្រីយើងតែគាត់កំពុងតែស្វែងរកទិញប្រភេទឡាន Morning ហ្នឹងបាទអញ្ចឹងបើសិនជាខ្ញុំបានកាន់វាបានប៉ះវាគឺខ្ញុំដឹងបាទខ្ញុំដឹងថាគុណភាពវាយ៉ាងម៉េចអញ្ចឹងបើសិនជាខ្ញុំដឹងថាគុណភាពវាល្អហើយអត់មានកន្លែងទាស់ហើយម៉ាស៊ីនប្រអប់លេខសាច់ដែកវាល្អអត់មានកន្លែងទាស់ហើយខ្ញុំមានគ្រឿងអីត្រខ្លាចប្រាប់បងប្អូនថាអាឡានហ្នឹងមិនល្អអាឡានហ្នឹងល្អបាទអញ្ចឹងឡានហ្នឹងល្អប្រាប់បងប្អូនថាឡានហ្នឹងល្អឡានហ្នឹងមិនល្អប្រាប់ថាបងប្អូនឡានហ្នឹងមិនល្អមិនស៊ីចំណុកសោកប៉ាន់ទៅលើម្ចាស់ឡានទេបាទមិនស៊ីចំណុកសោកប៉ាន់ទៅលើម្ចាស់ឡានឲ្យ4 10 20រៀលឡានមិនស្អាតសបផ្សាយថាឡានស្អាតអីគឺ no way គឺអញ្ចឹងគឺអត់អាច
និយាយបានទេខ្ញុំអត់មានលុយមែនប៉ុន្តែគ្រាន់តែថាមិនស៊ីចំណុកសុខប៉ាន់អញ្ចឹងទេណាបាទអញ្ចឹងឡានល្អប្រាប់បងប្អូនថាឡានល្អបាទបងប្អូនមកមើលឡានហ្នឹងហើយអីហើយបងប្អូនពិតជាស្រឡាញ់បាទពិតជាស្រឡាញ់មិនខុសបំណងទេណាបាទប៉ុន្តែបងប្អូនខ្លះគាត់ក៏ថាអុយមិនអ៊ីចឹងទៅមកមើលអីអាគ្រាន់តែថាបាត់ស្កុតបាត់អីចេះតិចតួចហ្នឹងគាត់អន់ចិត្តទេណាអាហ្នឹងគឺខ្ញុំមិនដឹងទេបាទយើងឡានគឺយើងមើលទៅលើចំហរផោះវាគឺទី1ម៉ាស៊ីនទី2ប្រអប់លេខទី3សាច់ដែកទី4ទឹកថ្នាំបាទទឹកថ្នាំអត់កលិតកលាញអត់អីអត់អីទេបាទគឺមកអេហ្មងអញ្ចឹងដូចជាខ្ញុំលក្ខណៈពិសេសផោះឡាននេះបាទលក្ខណៈពិសេសផោះឡាននេះដូចជាខ្ញុំបានជម្រាបជូនបងប្អូនអញ្ចឹងមើលទ្វារនេះវិញក៏ទ្វារស៊ីនផោះវាដែរគឺស្អាតភ្លឹងហ្មងណាអីស័ក្តិស៊ីវាណាបងប្អូនណាអត់មានពុកទេ morning ខ្លះគឺពុកស័ក្តិស៊ីណាបងប្អូនពុកស័ក្តិស៊ីប៉ុន្តែឡាននេះអត់មានពុកទេបាទមើលកង់វាអីវាវិញគឺនៅស្អាតភ្លឹងហ្មងណាបាទអត់មានពុកអត់មានអីទេមើលខ្ញុំថតឲ្យបងប្អូនមើលណែឃើញទេបាទនេះទ្វារស៊ីនផោះវាហ្មងបងប្អូនណាទីទ្វារស៊ីនផោះវាមកពីក្រុមហ៊ុនរោងចក្រតែម្ដងបាទមុននេះពិតជាស្អាតរកកន្លែងទោះគ្មានបាទអញ្ចឹងសម្រាប់សុភាពនារីណាសុភាពនារីដែលគាត់ចង់បានប្រភេទឡានមុននេះស្អាតស្អាតបាទហើយតែងយកទៅមិនខុសបំណងទេបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមណានេះឥឡូវខ្ញុំថតពីខាងក្រោយអានេះបើកទ្វារពីខាងក្រោយឲ្យបងប្អូនបានមើលឃើញណាបាទនេះឃើញទេខ្ញុំថតមួយមួយយឺតយឺតបាទដើម្បីឲ្យបងប្អូនហ្នឹងបានចាប់បានមើលឃើញនៅទិដ្ឋភាពឡានហ្នឹងវាយ៉ាងម៉េចអីយ៉ាងណាអីយ៉ាងណាបាទឃើញទេបើនិយាយអំពីគ្រឿងជួវិញបងប្អូនគ្រឿងជួអត់មានកន្លែងកោតទេណាអត់មានកន្លែងកោតហើយអត់មានកន្លែងបាក់ទៀតណាអត់មានកន្លែងកោតអត់មានកន្លែងដាក់ស្អាតភ្លឹងហ្មងបងប្អូនណាឃើញគឺស្រឡាញ់ប្រហែល50ស្រឡាញ់ហើយខ្ញុំបាទប៉ុន្តែបានតែមកស្រឡាញ់ហ្នឹងឯងគឺអត់មានលុយទិញទេណាអត់មានលុយទិញទេអញ្ចឹងបងប្អូនគ្រាន់តែថាស្រឡាញ់ឲ្យបងប្អូនហ្នឹងណាបងប្អូនចង់បានបងប្អូនទំនាក់ទំនងមកជាមួយហ្នឹងលេខទូរស័ព្ទនៅពីខាងក្រោមលេខទូរស័ព្ទនៅពីខាងក្រោមគឺជាលេខទូរស័ព្ទផោះម្ចាស់ឡានប៉ិតប៉ិតប៉ុតែម្ដងអត់មាននារាគៀបស៊ីខ្ចង់ស៊ីអីទេបងប្អូនណាខ្ញុំក៏អត់មាននេះដែរខ្ញុំដាក់លេខទូរស័ព្ទម្ចាស់ឡានផ្ទាល់ផ្ទាល់តែម្ដងណាបាទថ្ងៃគាត់ជីនឹងជីតើតែបង្រៀនអីខ្លះបន្តិចបន្តួចអីតែប៉ុណ្ណឹងឯងណាគាត់អត់មានអីមួយថ្ងៃរវល់តែបង្រៀនចង់ងប់ហើយមានពេលវេលាណាក្នុងការជីបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនត្រូវការវាគឺជាតម្រូវការរបស់បងប្អូនហើយបងប្អូនដែលចង់បានឡានតជីយើងការពារកម្ដៅថ្ងៃការពារភ្លៀងការពារគ្រោះថ្នាក់ចរាចរអីបើយើងជិះនៅក្នុងក្រុងយើងជិះទូចទូចគឺយើងជិះផុតពីគ្រោះថ្នាក់ចរាចរហើយណាបាទបើយើងជិះម៉ូតូបងប្អូនគិតមើលមើលម៉ាស់ជិះម៉ូតូយើងតែដួលទៅម៉ូតូកង់ពីរឡានកង់4វាខុសគ្នាអីបងប្អូនណាបងប្អូនបងប្អូនតែ80,000រៀលទេណាអញ្ចឹងបងប្អូនផ្លាស់មកបាទបងប្អូនយើងប្រជាពលរដ្ឋខ្មែរយើងឥឡូវគឺយើងឃើញថាសង្កេតឃើញថាធូរធារច្រើនមែនទែនណាធូរធារច្រើនគឺគាត់មានលុយមានកាក់សម្រាប់ទិញឡានជិះចង់គ្រប់ផ្ទះហើយមិនថាណាគឺឋានអីទេនៅតែខ្ញុំទេអត់មានឡានជិះណាបាទមួយថ្ងៃដើរថតឡានគេបាទបញ្ជូនដំណឹងព័ត៌មាននឹងដល់បងប្អូនប្រុសស្រីបាទដោយសារតែយើងថាខ្វះនៅចំណេះដឹងអីចឹងណាខ្វះនៅធនធានខ្វះនៅអីចឹងទៅមិនមានជំនាញមិនមានអីប៉ាត់ប្រកបប្រឡោះហើយយករថយន្តឡានមួយជិះក៏រមិនបានផងបងប្អូនណាបាទបានត្រឹមតែមកស្រមៃឃើញបាទស្អាតប្រាប់បងប្អូនថាស្អាតអីមិនមែនខ្ញុំថា
មិនដែលមានឡានជិះធ្វើឡានបងៗក៏ឃើញស្អាតដែរមិនមែនអញ្ចឹងទេឡានស្អាតមើលឃើញតែស្អាតបងបងប្អូនបាទព្រោះភ្នែកខ្ញុំគឺខុសពីគេបាទឡានស្អាតគឺមើលឃើញតែស្អាតឡានអត់ស្អាតមើលឃើញអត់ស្អាតហើយបាទមិនដែលឡានអត់ស្អាតមើលឃើញតែស្អាតទេណាបាទអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការណាចង់បានប្រភេទឡាន Morning នេះយកទៅជិះជាលក្ខណៈគ្រួសារបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទបាទលេខទូរស័ព្ទអានេះគួរវាពីខាងក្រោយបងប្អូនណាគួរវាពីខាងក្រោយបាទកង់សគួរភពវានៅប្រុយទាំងអស់ហ្មងបងប្អូនណាស្អាតបាទខ្ញុំធានាឲ្យបងប្អូន 100% តែម្ដងគឺឡានពីខាងក្រោយពីមុខពីក្រោយពីជាងពីលើពីស្ដាប់អត់បុកអត់កាត់តម៉ាស៊ីនប្រអប់លេខមហាសែនល្អអត់កន្លែងទាស់បាទម៉ាស៊ីនប្រអប់លេខគឺល្អមែនតែនតែម្ដងណាអត់មានកន្លែងទាស់ទេបាទអញ្ចឹងនេះបងប្អូនមើលឃើញទេបាទកលុកកលៀនទៀនកោះនៅកលុកកលៀនទៀននេះបាទសិតតែកយ៉ៅសៀនសិតតែរបស់ផងវាទាំងអស់ម៉ងបាទបាទឥឡូវគឺយើងមកជាងខាងនេះគឺខ្ញុំបានថតបងប្អូនមើលហើយនិយាយរួមមួយម៉ាត់ទៅថាគឺឡាននេះស្អាតអត់មានកន្លែងទាស់ទេណាបាទស្អាតអត់មានកន្លែងទាស់ទេអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍ចង់បានអីអាចទេមកឥឡូវនឹងមកឈ្មោះម្ចាស់ដើមកាត់ឈ្មោះបានអីបានមកកំភ្លែមកបាទឥឡូវគឺយើងមើលខាងនេះម្ដងណាយើងមើលទស្សនវិជ្ជមើលខាងនេះម្ដងមើលខាងនេះបាទខាងនេះក៏ស្អាតទៀតណាបងប្អូនបាទមើលកលុកកលៀតគៀនកោះនៅកន្លែងនេះគៀនទ្វាគៀនអីនេះគឺស្អាតភ្លឹងហ្មងបាទស្អាតម៉ាស៊ីនប្រអប់លេខបើស្អាតយើងម៉ាស៊ីនវិញណាបងប្អូនណាម៉ាស៊ីនបើសិនជាយើងនៅពីខាងក្នុងអត់ដឹងថាបិឆេះឡាននឹងឆេះជួនពេលខ្លះចង់បិឆេះ2ដងអីប៉ុណ្ណោះបាទបិឆេះ2ដងអីប៉ុណ្ណោះបាទអញ្ចឹងណាបាទអញ្ចឹងបងប្អូនខលមកណាខលមកខលមកឥឡូវហ្នឹងមកបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ពាក់ព័ន្ធជាមួយនឹងឡាន Morning 05បាទ05ហ្វូលពេញហ្មងណាបងប្អូនណាបាទ05ហ្វូលពេញណាអញ្ចឹងបើសិនជាបងប្អូនចង់បានឡានហ្វូល50ពេញនេះបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទបាទលេខទូរស័ព្ទនៅពីខាងក្រោមហ្នឹងមកបាទលេខទូរស័ព្ទនៅពីខាងក្រោមហ្នឹងគឺជាលេខទូរស័ព្ទផុសម្ចាស់ឡានអញ្ចឹងខ្ញុំបញ្ជាក់មកម្ដងទៀតថាបងប្អូនមើលប្រាំងគៀបទាំងសងខាងណា SLX គឺប្រាំងគៀបទាំងសងខាងបងប្អូនមើលណាប្រាំងគៀបទាំងមុខគៀបទាំងក្រោយកង់4គៀបទាំងអស់បាទពងមាន2ណាបងប្អូនណាបញ្ជាក់ម្ដងទៀតពងមាននៅត្រង់កន្លែងនេះ1បាទហើយនៅត្រង់ចង្កូតនោះ1បាទមាន ABS បងប្អូនទិញខ្លះកន្លែងលុយទៅទិញតោះអត់មាន ABS អត់មានអីចឹងណាបាទបងប្អូនសួរគេថា Morning នឹងមាន ABS អត់សម្រាប់ Morning មួយនេះគឺយើងមាន ABS ឥឡូវមកយើងមើលនៅប្លុកម៉ាស៊ីនម្ដងណាយើងមើលប្លុកម៉ាស៊ីនបន្តិចចាំបន្តិចណាបាទអញ្ចឹងអានេះគឺមាន ABS មានប្រាំងគៀបទាំងសងខាងមានពង2ណា ABS ប្រាំងគៀបទាំងសងខាងហើយនឹងមានពង2ម៉ាស៊ីនបងម៉ាស៊ីនប្រអប់លេខគឺតនីឲ្យបងប្អូនថាមកឆ្ងាញ់ហ្មងណាមកឆ្ងាញ់អត់កន្លែងទាស់ទេអត់មានហៀប្រេងខ្លេកខ្លាក់អីទេបងប្អូនណាបាទអត់មានហៀប្រេងទេហើយម៉ាស៊ីនមួយនេះគឺមិនដែលលាងទេណាមិនដែលលាងទេបងប្អូនមើលឃើញទេនៅស្អាតភ្លឹងហ្មងបាទអត់បុកទេតនីឲ្យបើគ្រូបាអាចារ្យណាគាត់មកនិយាយថាឡានធ្លាប់បុកធ្លាប់ប៉ះធ្លាប់អីធ្លាប់គៀធ្លាប់អីបាទអាចនិយាយជាមួយនឹងខ្ញុំបានគឺសម្រាប់ឡាន Morning មួយនេះគឺស្អាតអត់មានកន្លែងទាស់ទិញទៅគឺមួយឆ្នាំមិនទាន់ធ្វើម្ដងផងបងប្អូនមួយឆ្នាំទាន់ធ្វើម្ដងព្រោះវាស្អាតអត់មានកន្លែងទាស់ទៅហើយណាបាទម៉ាស៊ីនប្រអប់លេខសាច់ដែកនោះ ABS ផងវានោះបងប្អូនណានោះនោះដុំ ABS ផងវានោះណូឃើញណូបងប្អូនមើលច្បាស់តិចណូឃើញណាដុំ ABS ផងវា
នៅអាខ្វែងចុះខ្វែងឡើងហ្នឹងដុំ FOV ហ្នឹងបាទនេះមើលខ្ញុំថតខ្ញុំយកដៃលូបឲ្យបងប្អូនមើលអូលូបមិនចូលទេបងប្អូនខ្ញុំនៅក្រោមមកបាទអញ្ចឹងបងប្អូនទិញ morning class ប្រយ័ត្នអត់មាន ABS ណាបាទបាទសួរគេមើលមាន ABS អត់នៅពីក្រោយម៉ាស៊ីនហ្នឹងឯងហ្នឹងហើយ ABS នោះហ៎បាទនៅពីក្រោយម៉ាស៊ីនខ្សែហ្នឹងអញ្ចឹងបងប្អូនសួរគេមាន ABS អត់បាទពងមានប្រមាណបាទពងមានប្រមាណអីមានប្រមាណបាទហើយពិសេសមួយទៀតគឺវាមានអានេះទៀតបងប្អូនណាវាមានអានេះនេះវាមាននេះសម្រាប់ដាក់វ៉ែនតានេះណាបាទហើយមកគេនឹងដាក់វ៉ែនតាមានអីមិនដែរក៏ប៉ុន្តែfull power ណា full power គឺមានអញ្ចឹងបាទ ABS ពង2ណា ABS ពង2ប្រាំងគៀបមុខក្រោយមានដាក់កន្លែងដាក់វ៉ែនតាមានកម្ដៅពុកបាទអាហ្នឹងហើយគេហៅថាប្រភេទ full ហ្មងបងប្អូនណាប្រភេទ full បាទអញ្ចឹងបើសិនជាបងប្អូនចង់បានប្រភេទ morning full ហើយស្អាតពេញលក្ខណៈគ្រប់ជ្រុងគ្រប់ជ្រោយណាបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមហ្នឹងមកណាបាទលេខទូរស័ព្ទពីក្រោមហ្នឹងលេខទូរស័ព្ទផុសម្ចាស់ឡានផ្ដាល់ហ្មងណាបាទហើយអរគុណណាស់សម្រាប់បងប្អូនដែលបានតាមដានបាទមើលវីដេអូនេះហើយដោយសារតែនេះថតនៅពលានអញ្ចឹងទៅថ្ងៃនេះថ្ងៃគេប្រណាំងម៉ូតូបងប្អូនបាទគេប្រណាំងម៉ូតូអញ្ចឹងហើយក្មេងៗក៏មកច្រើនអញ្ចឹងរំខានដល់បងប្អូនអ្នកមើលសូមអធិស្ឋានផងដែរណាហើយចុងក្រោយនេះខ្ញុំសូមជូនពរបងប្អូនសុខភាពល្អណារកស៊ីមានបានតិចតិចជំរុញចម្រើនក្នុងក្រុមគ្រួសារហើយកុំភ្លេចណាជួយ like page ផង like page មួយហើយបងប្អូនដែលបានមើលឃើញនៅក្នុង YouTube បងប្អូនអាចជួយ like ជួយ subscribe នៅ channel របស់ខ្ញុំបានម្នាក់មួយមកហើយអរគុណសូមជម្រាបលា